ដល់ពេលដាស់មួយចាហៀងដែលយើងឲ្យបាវហ្នឹងណាគឺ2ម៉ោងក្រោយយើងដូរមួយជាងទៀតហ្នឹងណាគឺអាដោះមួយជាងនេះវាស្ពតមុនដំបូងគាត់ទន់បន្តិចណាអាហ្នឹងចេញតែជាតិស្ករទេដំបូងណាបន្ទាប់មកបានចាប់ផ្ដើមចេញជាតិខ្លាញ់ដល់បន្ទាប់ពីចេញជាតិខ្លាញ់ហើយចាប់ផ្ដើមដល់កម្រិតមួយទៀតដោះយើងរៀងទន់ប្រហែលជាពាក់កដាលហើយអាហ្នឹងចាប់ផ្ដើមចេញជាតិសាច់ហើយអញ្ចឹងម្ដាយដែលប្របើកដោះកូនឲ្យមកផ្លែតទន់ដោះបន្តិចដូរហ្នឹងអាហ្នឹងគឺអត់បានជាតិសាច់ទេបានតែខ្លាញ់ឲ្យស្ករយើងកូនបើកដោះម្ដាយរៀបហ្នឹងរីអាចអមានអមានស៊ីអីណាក៏បើកដោះម៉ៃក៏រីអាចដែរពីព្រោះវាបានស្កឲ្យខ្លាំងអត់មានណាបរៀននេះវិធីបើកដោះកូនហ្នឹងអត់ទេអានេះដោយសារខ្ញុំបានទៅរៀនអញ្ចឹងហើយខ្ញុំដឹងវិធីហ្នឹងខ្ញុំប្រាប់ហើយអញ្ចឹងពេលដែលយើងប្របើកយើងដូរក្នុង2ម៉ោងយើងដូរទៅអញ្ចឹងដោះមួយហ្នឹងវាត្រូវសម្រាប់បាន2ម៉ោងដល់ពេលតម្រាំតែយើងប្របើកដោះទី2នេះហើយយើងសម្រាប់2ម៉ោងទៀតត្រឡប់មកដោះដើមវិញវាដោះមួយហ្នឹងបានដេក4ម៉ោងគេដោះហ្នឹងដេកបាន4ម៉ោងអាដោះតែយើងប្របើកទី1ហ្នឹងអាអញ្ចឹងមួយថ្ងៃមួយយប់យើងប្របើកកូនអស់តែ6ដងទេស្គាល់ពាក6ដងអា24ម៉ោងមួយយប់មួយថ្ងៃអញ្ចឹងដោះមួយខាងយើងបើកប្រហែលដងបើកតែ3ដងណាអាគ្នា3ដងអាគ្នា3ដងវាគ្រប់ភ្លឺមុំយល់ទេពួក4ម៉ោងម្ដងណា4 6ដង24ហ្នឹងតែពួកយើងមានដោះ2បើដោះតែ1អានេះ4ម៉ោងក្រោយ4ម៉ោងអញ្ចឹងត្រូវដោះ1ត្រូវបើកបាន2ដងប៉ុន្តែដោយសារយើងបើករបៀបហ្នឹងគឺដោះ1បើកតែ3ដងឯងអញ្ចឹងយើងរួចខ្លួនពីការប្រឈមមុខនឹងរលាកក្បាលដោះពីព្រោះម្ដាយភាច្រើនរលាកក្បាលដោះហើយពីព្រួយពេលដែលប្របើករួចគាត់ងាកដាក់ដដែលវិញដល់វិញចឹងអាម្ខាងជួនកាលបើក10ដងឯទៅអញ្ចឹងអាអណ្ដាតកូនជាលិតចឹងធ្វើឲ្យតបើកក្បាលដោះ